ับมองยมมันเหลือชื่อครั้งนั้นตาเปลี่ยนมีนเวงกัดลาเป็นดงกระดูดมีดงเพลินเรื่องปวงเยื่อเนี่ยงนาก็หมดต่อห้องห้ามหัวกันแครเป็นดงสายจนวันเหลืออดแต่ด้วยคงจูบเพื่อนคงสดจะไปสู้ไม่ร้องติดปะเอาคืนเอาคืนพยายามทำซ้ำๆมึงจะตายแน่ๆจะไล่คนดีจะกลับคืนเอาคืนเล่นไปจะงอคืนย้อนจุดโคตรมาเอาคืนGet on the floor, get on the floor. Be ni min aram lo mong chong nu kwai on mu yok kul plu. Rom an ni chieu mong chan chlam, nep nep ba le chet slo lan. On man ni yeh mong co man hien sao thi. On kun mun sam dai grab oi dang oi chong nu kwai on mu yok nang ta nang te. Min nep chieu mong sam khan nep rong chet po. Gal pi mon on chieu mat o, be ni kwai chieu song sao o. Chieu meng da ku oi slo lan cho chet. Min sam nang manมันเธอมัดเตนี่แทมเตียงสำนักมันเธอสงสาโอ Get on the floor Get with me tonight Get on the floor Get on the floor Get on the floor With me tonight Get
floor with me tonight. Get on the floor. Get on the floor. Get on the floor with me tonight. Get on the floor. Get on the floor. Get on the floor with me tonight. I hit the floor. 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 ចិត្តមិនស្មានអូនមកជាយូរប្រតែបងមិនហ៊ានប្រាប់អូនឲ្យដឹងប្រាប់តែខ្លាចអូនខឹងខ្លាំងស្លាប់តែទុកចិត្តបងស្លាញ់អូនខ្លាំងព្រោះឡើយជាប់ពីហិងបងហាន់ខ្លះតែតែអូនហាក់ដូចជាមិនចាប់អារម្មណ៍ធ្វើដូចជាមិនខ្វល់ធ្វើដូចជាមិនស្នេហ៍ស្មានតែទុកមានទើបជាមកគេអូនដឹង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 គេអូនដឹ
มันเห็นสารพีโอ้ตัวนุ่นสมได้ครับอ้อยดังอ้อยจังงดไปอ่อนมือหยุบน้องตาตั้งเต้มีเมียชื่อนุ่นสำคัญในครุ่งจุดโอ้กายปีมนอ่อนชื่อมัดอ้อเป็นนี่คลายชีสงสารอ้อชีกเมฆดาวกูอ้อยสโลนจอจัดมีสำนักมันจำบันเถื่อมัดเป็นนี่แทนเตียงสำนักบันเถื่อสงสารโอ้ Get on the floor get with me tonight get on the floor get on the floor get on the floor with me tonight get on the floor get on the floor get on the floor with me tonight get on the floor get on the floor get on the floor with me tonight get on the floor get on the floor get on the floor with me tonight I hit the floor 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 บ่าขอบคุณบรูฮอนจองสราบต่อទៀតអត់ចង់សុំទៀតដែរមួយអរគុណអរគុណសម្រាប់សម្លេងគ្រប់គ្រងបាទជួបសួរម្ដងទៀតបាទជួបសួរលោកឈរសវណ្ណរៀនសង្ហាអត់ស្លាញ់កូនអត់អត់ធ្វើបាត់ជុំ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 អូសត្វតាមានដៃបែដង I love you វិញទៀតណាខ្ញុំស្លាញ់អ្នកទាំងអស់គ្នាដូចអ្នកទាំងអស់គ្នាស្លាញ់ខ្ញុំអញ្ចឹងអរគុណបាច់សួរទស្សនិកជននេះនាងខ្ញុំក៏ស្រឡាញ់គាត់ដែរអូយចាត់ណាបាទបរោះសង្ហាអ្នកណាក៏ពេញចិត្តអ្នកណាស្រឡាញ់ជាពិសេសសមត្ថភាពបាទអរគុណចាំដៃទេចាអរគុណបាទអញ្ចឹងលោករាជបានមានពាក្យពេចន៍អីបាទនិយាយទៅកាន់ប្រិមត្តទូរទស្សន៍ជូនជាពិសេសអ្នកដែលទស្សនាទូរទស្សន៍ហងមាសបាទអរគុណទៅដល់ពុកម៉ែបងប្អូនមកជួយទស្សនិកជនទាំងអស់ដែលបានទស្សនានៅឆ្នេរអូជាទីផ្ទាល់បាទខេត្តប្រសិទ្ធនុជាមួយនឹងCambodia Beach Concert ជាមួយនឹងហងមាស HD TV តាមរយៈស្ថានីយ៍ទូរទស្សន៍ក៏ដូចជានៅទីនេះផ្ទាល់យើងនឹងមានថ្ងៃស្អាតមួយថ្ងៃទៀតបាទមួយថ្ងៃទៀតជាទស្សនាបានច្រើនកកខ្ញុំបងជំនាញទាំងអស់ដល់បងប្អូនទាំងអស់គ្នាចង់ប្រាប់ថាស្រឡាញ់អ្នកទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាស្រឡាញ់ខ្ញុំចឹង I love you អរគុណចា៎អរគុណសម្រាប់ការផ្តល់កម្លាំងចិត្តថ្ងៃនេះបាទតារាទាំងអស់បាទបានផ្ដល់នូវស្នាមញញឹមមកជូនទៅដល់ប្រិមិត្តបាទបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនានៅឆ្នេរអូជាទៀលក៏ដូចជាប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាតាមទូរទស្សន៍ហងមាស HD TV ចា៎បាទអញ្ចឹងអរគុណច្រើនបាទរាជបាទអរគុណបាទលោកឈុនសវណ្ណរាជជួបគ្នានៅក្រោយបាទអរគុណបាទអរគុណច្រើនបាទតែដែរជួបដល់លោកឈុនសវណ្ណរាជបាទចា៎សូមជម្រាបជូនដល់លោកស្រីនេះកញ្ញាប្រិមត្តទូរទស្សនិកជនដែលកំពុងតែទស្សនាចា៎នៅឆ្នេរអូជាទៀលតាមរយៈកញ្ចក់ទូរទស្សន៍ហងមាស HD TV ហើយកម្មវិធីយើងនឹងដំណើរការនៅថ្ងៃស្អែកបន្តទៀតបាទប៉ុន្តែសម្រាប់អ្នកដែលនៅទីនេះយើងមានបន្តទៀតបាទអញ្ចឹងបាទបងចាភៀនមានអីបន្តបាទប្រន់ចង់ជម្រាបជូនថានៅពេលទីនេះយើងអត់ទាន់ទៅណាទេយើងមានរួមកំសាន្តសប្បាយបន្តទៀតមានអ្នកតន្ត្រីមានអ្នកចម្រៀងចេញមកទៀតបាទបាទប៉ុន្តែសម្រាប់ការផ្សាយផ្ទាល់បន្តផ្ទាល់ពិសេសពីទូរទស្សន៍ហងមាស HD TV នៅឯឆ្នេរអូជាទៀលខេត្តប្រសិទ្ធអនុបញ្ចប់នៅពេលវេលានេះសម្រាប់បងប្អូនយើងនឹងបន្តដដែលបាទលីសាបាទចាឲ្យពុកម៉ែបងប្អូននៅទីនេះផ្ទាល់អាចរំលេងកំសាន្តជាមួយនឹងចង្វាក់ប្រពៃណីបន្តិចទៀតនេះចាបាទអរគុណដូច្នេះសម្រាប់គណៈពេលនេះការផ្សាយបន្តផ្ទាល់ពិសេសបាទពីឆ្នេរអូជាទៀលសូមអរគុណសូមគោរពលាបាទ
ដែលជួបជាមួយនឹងកម្មវិធីរបស់យើងបន្តរួមកំសាន្តសប្បាយយើងសូមកំសាន្តចិត្តបានខ្លាំងៗដល់គ្នាមួយទៀតសូមគោរពតាម